បាទជំរាបសួរបងប្អូនទាំងអស់ជាទីគោរពជាទីស្រឡាញ់បាទមកភាសាសុខបាទផ្ទះខ្ញុំទាំងអស់គ្នាបងប្អូនថ្ងៃនេះធ្វើស៊ុបគោញ៉ាំម្ដងបងប្អូនបាទឥឡូវកំពុងតែមានញ៉ាកចុងភៅបាទស៊ុបមានប្រហិតមានមងគោអត់មានសាច់ជ្រូកខាងបងប្អូននេះស្នាមអាចញ៉ាំបាន ឲ្យ អូសាច់គោសុទ្ធ ឲ្យតា នឹងផិត ទៅទៅ កូនគោបានដាក់បីបាទអត់មានបងប្អូនដាក់បីនៅក្តៅឥឡូវកូនពៅខ្ញុំមកដល់ហើយអូគេឃ្លានគេគេលើកចានមកមុន ទៅដាក់មកនេះ ដាក់មីចាន អ៊ំអា គាត់ដួស អ៊ំអានេះមួយ ហើយមុនគេកូនពៅក្រៀមគេអូឆ្អឹងម្ដុំធំទៀតឆ្ងាញ់ត្មងកូនពៅបាទស៊ុបគោបាទណេធ្វើស៊ុបញ៉ាំទៅបងប្អូនជាមួយនឹងបងថ្លៃបងថ្លៃគាត់មកគាត់មកញ៉ាំដែរគាត់មកជួយធ្វើដែរ អ អូកូន ខ្ញុំដំណៃ យកស៊ុបចានទៅណាឡើងមកហមមកទៀតកូនអត់ទៅញ៉ាំមី អសនិយាយដាក់ចិត្តអ៊ំកូនស្មាហាំកូន ចូលទៅញ៉ាំ ស្មាហាំដាក់ចាន កូន ដាក់ធុន មួយមកចាត់ចែងនេះដួសដួសគឺឲ្យមួយទៀតគាត់ អត់ដូចកាញ់អីកាកាយមួយ គាត់សមាជិក5នាក់កូន ធនក្តៅក៏ធន 5នាក់ឧបត្ថម្ភកធនបងប្អូនឥឡូវមកនេះថតមីបាទចាប់ដើមរៀបមីបងប្អូនខ្ញុំចានកូនខ្ញុំមួយនេះមីមួយចានដាក់មិញទៅណាបាត់ហើយកូនអត់ទៅញ៉ាំមកលេងនៅ iPad វិញ គាត់ហាំប្រាប់ឲ្យកានប្រាប់ មានអីបានបន្លែ ចានមួយនោះ ពីណាចេញញ៉ាំប្រហិតណាអី មកគាត់លូឲ្យយកទៅណា ចូលសឹកអី ឥឡូវឲ្យអ៊ំ ម៉ែឲ្យចានមកម៉ែ លូឲ្យទៀត ចានអត់ចាក់ចាក់គេ មួយ អញដាក់ឆាប់ តន ហេវបាទ តនចានធំ មិនអីដាក់អីឲ្យមីទូនិយាយស្អីខ្លះ បាទបងប្អូនបងទេទុកជាមួយខ្ញុំបាទ យកចានបាយមកគ្រាប់កូន នេះបាន ដៅ ខ្ញុំ រីណា សុខបានតាទៅរម បាយ ទៅ ញ៉ាំបាយយកបីចានមកគ្រាប់ នេះតំណេ ទៅមក ពួកគាត់អត់ទៅសាលាចឹង អឺដាក់ទិសដាក់ផ្ទះកុំហើយមកកុំបើវាអី កុំដាក់កាទៀវហ្នឹងឯងដាក់មីមិនស្រួល ខ្លួនឯង មែនតាកុំ ខ្ញុំមានមីឥឡូវកុំដាក់ ទៅតាមចានក ុំដាក់មីកុំមកខ្ញុំដាក់ ក៏ទៅញ៉ាំនៅតំណេក៏ ខួចលើ ខ្លួនឯងញ៉ាំខ្លះទៅបងប្អូន សឹកចូលនេះអស់លីងសឹកចូលកូនអញ អ្នកចានអ្នកចាន ជួយពីអីមកដុំ តាមចានទៅតាំងពុកអស់ អត់ទៅទៅ កង កុំមានលហុងឯងលហុងដល់ដល់ ចានជូនកងភាសាគាត់អត់ជាប់ទាំងយ៉ាងខ្ញុំជាប់នេះមានអីចឹងទៅម្នាក់ម្ចានមកលិចកើតទាំងអង្គនេះបងប្អូនអរគុណបងប្អូនវីដេអូមានប៉ុណ្្នឹងអរគុណ។